ពុធកណាថ្ងៃពុធ15កើតពេញបរមីខែពិសាខឆ្នាំរកាកណាវេលាទៀបភ្លើងឯងកណាសូមនិមន្តជ្រាប សាធុសាធុឥឡូវចង់ត្រាស់ដឹងហើយបងចប់ពីចំណុចហ្នឹងមួយចំណុចទៀតអេវ៉ាន់ចប់ហើយបងចឹងត្រាស់ដឹងយើងបាននិយាយហើយពេលដែលព្រះអង្គសម្ដែងធម៌នៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយក្នុងថ្ងៃ15កើតពេញបរមីខែវិសាខឆ្នាំប្រការឥឡូវខ្ញុំកណាសួរដល់បរិនិព្វានតែម្ដងបរិនិព្វានហ្នឹងមុននឹងព្រះអង្គ បរិនិព្វានហ្នឹងតាមហេតុភេទអ្វីជួយនិយាយសម្រាប់សេចក្តីរឿងហេតុការណ៍ផុតការហ្នឹងឲ្យញោមញាតិបានស្ដាប់ទៅមើលសូមពិសាជនា អន្ទេបពិតមហាថែណាអញ្ចឹងញោមមុនពេលដែលព្រះអង្គចូលបរិនិព្វានហ្នឹងគឺមានហេតុភេទជាច្រើនដូចជាមាញោមមាហ្នឹងគឺគិតទៅមនុស្សចង្រៃម្ដងញោមណាមកសុកសុកមកនិមន្តព្រះអង្គឲ្យចូលបរិនិព្វានស្មាចង់ឃើញមុខព្រះអង្គអីហើយបញ្ញាប់ដល់កហ្នឹងអញ្ចឹងពេលហ្នឹងដែរគឺមាហ្នឹងចូលមកអរតនីព្រះអង្គបងឲ្យចូលបរិនិព្វានទៅពីដើមឡើយញោមនៅពេលដែលដែលព្រះអង្គបានត្រាស់ដឹងថ្មីថ្មីក៏មាននឹងមកអ្នករតនីដែរប៉ុន្តែព្រះអង្គប្រកែកដោយហេតុមិនមានអ្នកបរិស័ទដែលចេះចាំនៅអត្តធម៌មិនមានបរិស័ទគ្រប់គ្រាន់ចឹងទេចឹងហើយបានព្រះអង្គប្រកែកមានទៅដល់ពេលព្រះអង្គបានប្រមាណ45វស្សាមកមានក៏ចាប់ផ្ដើមមកអ្នករតនីព្រះអង្គនឹងឲ្យចូលកាន់បរិនិព្វានម្ដងទៀតមកលោកទី2ហ្នឹងគឺគឺថាបានកណាសូមអ្នកព្រះមហាថៃនិមន្តជ្រាប សាធុសាធុឥឡូវហ្នឹងយើងចប់ចំណុចទី3នោះមកតិចទេខែដែលខែបែបខ្លីព្រោះបងកែទៅច្រើនដែរទៅហើយចឹងអាត្មាបញ្ជាក់កន្លែងហ្នឹងថាពេលដែលព្រះសម្មាសម្ពុទ្ធដែលយើងទ្រង់បរិនិព្វានគឺព្រះអង្គបានទៅក្នុងបាវលចេតិយបែរក្រុងវេសាលីហ្នឹងព្រះអង្គនិមន្តបានបានហើយក៏រកទីកន្លែងសម្រាករកទីសម្រាកហើយព្រះសម្មាសម្ពុទ្ធដែលយើងហ្នឹងលោកបានសួរទៅព្រះអានន្ទឧបថាកៈរបស់ព្រះអង្គគឺមានតែព្រះអានន្ទហ្នឹងបាទសួរតើតើប្រទេសដែលចាស់បទៅហើយហ្នឹងគួរយកទៅបោះចោលឬក៏យកទៅជួសជុលប្រើម្ដងទៀតអានន្ទលោកញាតិជាពុទ្ធបរិស័ទមិនមែនលំលំទេលោកជាអ្នកកាត់ធម៌ជាអ្នកចេះដឹងធម៌ចិត្តជាងខ្ញុំទាំង84000បឋមខណ្ឌលោកមិនឲ្យចន្លោះត្រង់ណាទេតែមួយថ្ងៃហ្នឹងមាហ្នឹងជារចិត្តអានន្ទហ្នឹងមិនឲ្យឃើញមិនឲ្យនឹកឃើញអីក៏នឹកឃើញតែបើអាទេសហ្នឹងចាស់ហើយបោះចោលហ្មងទៅសួរទៅពីទៅ3ដងព្រះអង្គក៏លោកថាអញ្ចឹងអានន្ទឯងចូលទៅរកកន្លែងទៅសំគួរចុះចូលទៅហើយដល់ពេលអានន្ទតន់ចេញផុតផងមានោះចូលមកពុទ្ធសូមកាត់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធមុនចូលប្រែនិព្វានដល់កាលមុននោះត្រាស់ដឹងថ្មីថ្មីថាសាវកមិនតន់មានបរិស័ទដែលជាអ្នកចេះចាំធម៌អារបស់ស្ថាគតនឹងមិនតន់មានទេអញ្ចឹងប្រែនិព្វានបានតែឥឡូវហ្នឹងសាវកក៏មានបរិស័ទក៏មានអ្នកចេះចាំធម៌អារបស់ព្រះអង្គក៏មានចឹងព្រះអង្គគួរណាស់តែបរិនិព្វានណាចឹងបានព្រះអង្គតបទៅវាវិញថាមនាមានមានចិត្តបានចូលអ្នកនឿយណាយតិចចុះត្រឹម3ចាប់ពីថ្ងៃនេះរហូតដល់ត្រឹម3ខែទៀតតថាគតនឹងបរិនិព្វានចំថ្ងៃហ្នឹងហ្នឹងថ្ងៃអឺថ្ងៃអង្គារ15កើតពេញបរមីខែវិសាខឆ្នាំអសាំងចឹងព្រះអង្គត្រាស់ដឹងប្រសូតនៅថ្ងៃហ្នឹងត្រាស់ដឹងនៅថ្ងៃហ្នឹងព្រះអង្គរើសបរិនិព្វានថ្ងៃហ្នឹងទៀតជាថ្ងៃតែមួយតែព្រះមានបតិកាទាំង3ហ្នឹងសូមអនុមោទនាចឹងមានតែបញ្ចប់ទេខ្ញុំព្រោះ3ចំណុចហ្នឹងសំដែងបានទៅហើយអញ្ចឹងខ្ញុំកណាអាត្មាភាពណាសូមលើកកងការមហាកុសលទាំងអាមាមាដែលមានការដង្ហែព្រះវិសាខបូជាសំដែង ចម្រើនព្រះបរិត្តថ្វាយបង្គំបរតនត្រ័យយ៉ាងណានោះ សូមលោកបងកុសលទាំងនេះដល់ជូនញោមញាតិពុទ្ធបរិស័ទឲ្យបានគ្រប់គ្រប់គ្នាអនុមោទនាអាយ៉ាងសង្កបិណៈសមតា ធម៌ទេសនាដែលអង្គខ្ញុំបកណាទាំងពីរព្រះអង្គសម្ដែងមានប្រមាណទៅនេះ បើលោកធម៌ខាតទៅអក្សរភាសាអង់គ្លេសណាមួយ សូមកណាគុណម្ចាស់ ព្រោះព្រះអង្គញោមញាតិជាអ្នកចេះចាំខអាស្ដាយវិន័យនោះ សំណាក់ខន្តីភេទទូលអង្គខ្ញុំកណាផង អាយ៉ាងសង្កបិណៈសមតា ឬពធទេសនាដល់ខ្ញុំកណាសម្ដែងសមមថាចប់តែប៉ុណ្ណេះឯង អេវ៉ា សាធុសាធុសាធុ មិនមកអត់ទទួលភារកិច្ចធម្មទានសរសើរប្រទានដល់ព្រះអង្គម្ចាស់ពីព្រះអង្គបាទសម្ដែងនៅធម៌ទេសនានៅបត្តមានទាំងឡាយនេះបាទ ដូចតទៅ សូមអញ្ជើញចា៎ នតែបានលឺអទិញណា អូយស្រន់ជ្រាំថ្លា រីករាយក្រៃបានស្ដាប់ព្រះអង្គ ធម៌វែងខ្លីហើយមានអត្ថន័យ ខ្លំសារនឹងអង្គអោព្រះគុណ ព្រះកម្មរតនាសាវៈសង្ស្ដា សូមប្រណិតពីរោសញ្ញធម៌ លោពីចិត្តបញ្ញាជីវិត